លោកណាត់ឆាំនេះឈ្នីឲ្យកដោហ្វេនហ្វេនជាការបង្កើត Channel YouTube ផងដែរបាត់ថ្ងៃទី16ខែមករា Channel YouTube ដែលមានឈ្មោះថាឈ្នីរបស់សមាជិកឈ្នីក្រុម Blackpink បានតេទៀងចំណាប់អារម្មណ៍របស់អ្នកនិយមលេងអ៊ីនធឺណិតយ៉ាងខ្លាំងមិនថានៅក្នុងស្រុកឬក៏ដូចជាក្រៅស្រុកនោះទេនៅក្នុងវីដេអូដំបូងដែលត្រូវបានបង្ហោះនៅលើ Channel Jennie បានធ្វើអ្នកគាំទ្រមានការផ្សព្វផ្សាយនិងការសម្រេចចិត្តនៃការបើក Channel YouTube ជាផ្លូវការដើម្បីចែករំលែកនៅជីវិតប្រចាំថ្ងៃទៅកាន់អ្នកគាំទ្ររបស់នាងផងដែរមិនត្រឹមតែប៉ុណ្ណោះដើម្បីអបអរខួបកំណើតគម្រប់25ឆ្នាំតារាចម្រៀងស្រីនេះក៏បានចែករំលែកនៅការ cover នៃបទចម្រៀងWhen will my life begin? ច្រៀងដោយម៉ាឌីបាទដែលដកស្រង់ចេញពីរឿងបាទជើងនេះគឺជាការឲ្យកដោបាទសម្រាប់แฟนៗផងដែរបាទសម្រាប់ជានីដែលធ្វើការបង្កើត Channel YouTube របស់ខ្លួនឯងដែលមានការចូលទស្សនាបាទ Subscriber រហូតដល់160,000នៅក្នុងរយៈពេលត្រឹមតែ5ម៉ោងតែប៉ុណ្ណោះ